អរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅដៅចំពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពញាណយ៉ាងក្រៃលែងទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះបិតាសង្ឃនៅក្នុងខណ្ឌទួលគោកក៏ដូចជាព្រះបិតាសង្ឃក្នុងវត្តនាគវ័ននេះដោយសេចក្តីគោរពនមស្ការថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពគារវៈតែនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូជាព្រះថេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះជាពិសេសនមស្ការថ្វាយបង្គំព្រះអង្គគ្រូជាសម័យដើមទៀនប្រធានដើមបនដែលមានព្រះអង្គគ្រូភិក្ខុចោតិសុវណ្ណសវណ្ណធេរោយុនភិរុននិងពុទ្ធបរិស័ទព្រះអង្គគ្រូ friend Facebook នៅនោះដែលព្រះមហាធម្មតាព្រមទាំងសមាជិកកត់និងពុទ្ធបរិស័ទព្រះមហាគារវៈធម្មោអៀសុធានិងពុទ្ធបរិស័ទលោកហេងសុខុមនិងអ្នកស្រីអុកសុភានឹងកូនចៅអ្នកស្រីធូសំភ័សព្រមទាំងបុត្រទាំងអស់ហើយនឹងมันមានតែប៉ុណ្្នឹងទេអ្នកផ្ដាំបុត្រហើយក៏มันមិនមានន័យថាមានតែប៉ុណ្្នឹងដែរមានច្រើនទៅទៀតតែគ្រាន់តែថាឈ្មោះហ្នឹងដាក់ប៉ុណ្្នឹងទៅហើយញាតិញោមអ្នកអត់ឮឈ្មោះហ្នឹងក៏អ្នកផ្ដាំបុត្រដែរប៉ុន្តែដាក់ខ្លះទៅមិនដាក់ខ្លះទៅហ្នឹងរួមចំណែកក្នុងបុណ្យកុសលខ្ញុំកណាត្មាក៏បានរួមចំណែកក្នុងបុណ្យកុសលនេះគឺបានឱកាសនៅក្នុងការចូលរួមសម្ដែងពធទេសនានៅក្នុងកម្មវិធីបុណ្យការប្រាក់កសាងកត់ចឹងហ្នឹងទេណាណាកសាងកត់នេះនៅណាកត់លេខ2ហ្នឹងហើយកត់នៅតសហ្នឹងបងគ្រូអីណាទៅបានតសណាពីឆ្នាំហើយហ្នឹងញាតិញោមជួយមើលមែនបានប៉ណ្ណឹងហ្នឹងហើយគិតម៉េចយើងគិតម៉េចហ៎បើបានតែប៉ណ្ណឹងគិតម៉េចហ៎ញាតិញោមហ៎ញាតិញោមហ៎ហើយបើ2ឆ្នាំហើយបានតែប៉ណ្ណឹងគិតម៉េចហ៎គិតម៉េចមើលឆ្លើយមើលគិតម៉េចណែតក់តក់ហ្នឹងហ៎តក់អ្ហ្មេចតក់ជួយហ៎ណាតក់តក់ហើយមិនដាក់មិនដាក់មកឈលទៅវាអត់មានណាហ្នឹងអាហ្នឹងមកពីអត់ហ្នឹងបានឈលវាមកកើតហ្នឹងបានតក់តក់ហ្នឹងតែរឿងបនកុសលគឺចង់ឈលទៅហ្នឹងក៏វាមកកើតដែរតែពេលខ្លះហ្នឹងបើយើងបើទៅទាំងកំហុកនឹងតាយើងនឹងក៏មិនស្រួលដែរណាញាតិញោមពេលខ្លះហ្នឹងញោមយាយហ្នឹងមានសធាតែតាហ្នឹងក្រៃអត់ដែរណាមែនទេហ្នឹងហើយពេលខ្លះហ្នឹងតាមានសធាយាយក៏អាច
អាចអត់ដែរមែនថាសិតតែគ្រប់គ្នានឹងមានសមាធិជឿលើបន់ជឿលើកុសលនឹងដូចគ្នាឯណានឹងត្រូវមុននឹងធ្វើមុនអីនឹងពិភាក្សាជាមួយគ្នាលុយកាក់ឯនឹងរជាមួយគ្នាហើយវាយើងចូលបន់តែឯងដោយវាមិនត្រូវរឿងនឹងត្រូវសុំសិតសុំឱកាសពីប៉ាវាពីតាវាសិនទៅបើគេមានសទ្ធាចឹងទៅក៏ព្រមព្រៀងគ្នាចឹងទៅព្រោះពាក្យថាបន់ផ្កាដូចញោមអាចារ្យគាត់លើកឡើងចឹងថាបន់ផ្កាសាមគ្គីហ្នឹងហើយសួរឲ្យតាមត្រង់បើញោមផ្កាចេះសាមគ្គីហ៎ហ៎ញោមមើលសួរតាមត្រង់មើលឆ្លើយត្រង់មើលផ្កាចេះសាមគ្គីទេអត់ទេហ្នឹងផ្កាអត់ចេះសាមគ្គីទេតែអ្នកណាដែលសាមគ្គីអ្នកកាន់ផ្កាមកហ្នឹងហ្នឹងហើយអ្នកកាន់ផ្កាហ្នឹងត្រូវសាមគ្គីគ្នាតែរវាងប្រសង់រវាងអ្នកប៊ូសហើយនឹងកោះហ្នឹងឯងតែត្រូវរួបរួមសាមគ្គីគ្នាក្នុងកិច្ចការងារកសាងកិច្ចការងារបំពេញសេចក្តីល្អទាំងអស់ហ្នឹងឯងត្រូវរូវគ្នាហើយព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គសម្ដែងពីរឿងត្រូវរូវគ្នាហ្នឹងតល់តែមនុស្សគ្រប់គ្នាទាំងប្រសង់ទាំងកុហកហ្នឹងត្រូវមានធัวតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សត្រូវរូវគ្នាបានហ្នឹងដោយអាស្រ័យមានធัว6ឮហ៎ញាតិញោមឮហ៎មានធัว6ទី1ហ្នឹងត្រូវមានមេត្តាកាយកម្មញាតិញោមស្ដាប់តន់ណាតែមេត្តាកាយកម្មហ្នឹងគឺថាបើថាកិច្ចការងារធ្វើអ្វីជួយគ្នាទាំងពីកិច្ចការងារកសាងនិងក្នុងសមិទ្ធផលកសាងគាត់លេខ2អីចឹងហ៎មកហ្នឹងគឺថាមកដោយមេត្តាចិត្តត្មងហ្នឹងណាមិនមែនមកដោយជួយទេមែនទេហើយមែនក៏មកមិនមែនមកដោយការបង្ខិតបង្ខំពីព្រះអង្គគ្រូយនភិរុនតែឈ្មោះបរុហាតែអត់ដូចខ្ញុំកណាទេខ្ញុំកណាមិនបានខ្ញុំណាដាក់ឈ្មោះអញ្ចឹងណាហ្នឹងកើតជាតិក្រោយហ្នឹងក៏មកឈ្មោះដែរណាខ្ញុំហ្នឹងគឺថាមកហ្នឹងមកដោយអំណាចចិត្តជ្រះថ្លាមានចិត្តអនុគ្រោះព្រោះញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាហ្នឹងណាហ្នឹងគឺថាម្នាក់ហ្នឹងមកធ្វើបុណ្យហ្នឹងគឺមិនមែនមកត្រឹមតែសេចក្តីជ្រះថ្លានៅក្នុងគុណតែប្រប៉ុណ្ណឹងទេញាតិញោមមិនអញ្ចឹងទេណាយើងធ្វើបុណ្យហ្នឹងមិនដោយសេចក្តីជ្រះថ្លាក្នុងការបូជាគុណដែលយើងនឹកឃើញថាអត់មានអ្នកណាម្នាក់មានគុណធម៌ស្មើប្រសង់ទេមិនអញ្ចឹងទេណាមែនទេដែលស្គាល់ប្រសង់ហ្នឹងថាជាអ្នកមានសិលជាអ្នកតំណាងឲ្យព្រះសាសនានិងជឿទៅលើការប្រព្រឹត្តសាសនាព្រហ្មចរិយធម៌របស់ព្រះអង្គអញ្ចឹងទៅហើយតលពេលយើងជ្រះថ្លាក្នុងគុណហ្នឹងយើងលះបង់ទ្រព្យសម្បត្តិប្រព្រឹត្តទៅនៅក្នុងទានយើងបូជាក្នុងគុណហ្នឹងគឺបូជាក្នុងសីលគុណរបស់ព្រះសង្ឃអានឹងឯងការគោរពក្នុងសិក្ខាបទការប្រតិបត្តិតាមសិក្ខាបទរបស់ព្រះសម្មាសម្ពុទ្ធដោយមិនមានការឃ្លៀងឃ្លាតចាក់សិក្ខាបទអីជាដើមហ្នឹងឯងសេចក្តីកលែងហ្នឹងបានជាយើងជាពុទ្ធបរិស័ទជ្រះថ្លាកើតនឹងដោយញាតិញោមធ្វើអីមិនកើតដោយថាញាតិញោមនឹងទ្រាំហើយបាយមិនបានហូបបាយពេញពោះហើយប្រសង់ទ្រាំអត់បានចឹងទៅនឹងញាតិញោមផ្សេងផ្សេងមិនមែនថាញាតិញោមនៅទៅនេះទេញាតិញោមផ្សេងទៅទៀតចឹងទៅក៏ទ្រាំនៅក្រេបអីគ្រឿងសង្វឹងអីមិនបានទៅប្រសង់ទ្រាំបានហើយយើងជ្រះថ្លាជាមួយលោកហ្នឹងហើយយើងគិតមើលវ័យប្រហែលអាត្មាវ័យប្រហែលព្រះអង្គគ្រូអីហ្នឹងពេញទំហឹងហើយញាតិញោមហើយ
បើសិនជានៅកុហកវិញហ្នឹងដឹងអាម៉េចមកទេណោះទេណោះយើងហ្នឹងនេះអ្វីប៉ណ្ណេះហើយហ្នឹងពងណាប្រកាច់នេះហុយដីសពងក្នុងវងធំបាស់ហើយមិនអញ្ចឹងទេហ្នឹងគឺថាត្រូវប្របាក់មែនតើត្រូវប្របាក់ទប់ស្កាត់ណាស់រឿងវ័យប៉ាន់ប៉ាន់នេះហើយមកអត់មកទ្រាំចហិតចហមជាមួយគ្នាបានណានឹងមកទ្រាំអត់បាយទ្រាំអត់ប្រពន្ធអត់កូនឯងគេបានមិនរឿងធម្មតាទេញាតិញោមមើលយើងគួរឲ្យសរសើរប្រសងដែលលះបង់អាយុច្រើនច្រើនហើយនឹងនៅតែមិនព្រមទៅទេព្រះអង្គគ្រូឯងមើលនៅទ្រាំនៅកសាងសិននឹងជាប្រយោជន៍ដល់ព្រះសាសនាញាតិញោមមិនអត់ប្រយោជន៍ទេណាយើងកសាងកុដិនឹងព្រះសង្ឃគង់នៅអីបានសិក្សារៀនសូត្រហើយតាមតែខ្ញុំកណាអាត្មាធ្លាប់ដឹងអាត្មានៅភ្នំពេញជាង10ឆ្នាំមកហើយហើយក៏ដឹងរឿងច្រើនតាក់ទងជាមួយនឹងវត្តអារាមអីអីហ្នឹងបើថាព្រះសង្ឃនៅវត្តហ្នឹងអត់រៀនលោកមកនៅទេមែនទេមែនអត់ញាតិញោមហើយសត្វតអ្នករៀនធ្វើម៉េចតែកូនសិស្សហ្នឹងមកសុំនៅថ្វាយអង្គមមានកន្លែងដាក់ឲ្យនៅបានហ្នឹងក៏ចេះតែដាក់ទៅហើយបើថាដាក់ឲ្យមិនរៀនអត់ឲ្យនៅទេខាតកន្លែងខាតអីចឹងទៅដូចវត្តខ្ញុំកណាអាត្មាបរិញ្ញអីហ្នឹងនៅចពូវ័នសិស្ស300ជាង375ព្រះអង្គអត់មានអង្គណាមួយអត់រៀនទេតើអត់រៀនហ្នឹងគេហៅមកពីនៃតែ3ដងអត់រៀនដាច់ចាញ់ណាហើយអ្នកដាច់ហ្នឹងមានពីណាទេកាលអាត្មានៅគឺអាត្មានឹងឯងអ្នកដាច់គេនោះនឹងឯងព្រោះកាលណាតែយើងមកនៅត្រូវបំពេញប្រយោជន៍ដល់សង្គមដោយព្រះអង្គគ្រូកសាងកុដិអីចឹងប្រសង់គង់នៅសិតតរៀនទោះបីជាមិនបានរៀនភាសាបាលីមិនបានរៀនភាសាខាងពុទ្ធិកវិទ្យាល័យពុទ្ធិកសិក្សាអីយ៉ាងណាក៏គង់តែបានរៀននៅចំណេះចំណាញផ្សេងផ្សេងហើយសឹកទៅយកប្រពន្ធយកកូនចាំកូនចាំគេណាណីអីណាក៏បានជាប្រយោជន៍ដល់ជាតិដល់សាសនាដែរមិនចឹងឯងញាតិញោមនឹងកុំឲ្យគិតកំណត់មួយសោញញាតិញោមគិតកំណត់ថាអើជួយលោកទៅអីទេជួយលោកទៅអីទេអាហ្នឹងចេះដឹងឲ្យហើយសឹកទៅយកគេបាត់អត់មកជួយឯងផងអាហ្នឹងគិតអញ្ចឹងខុសហើយញាតិញោមហើយអាត្មានិយាយនេះក៏មិនមែនការពៀគ្រប់ត្រប្រសងអីរៀនចេះសឹករៀនចេះសឹកដែរតែដោយព្រះអង្គគ្រូឯនេះចេះហើយមានសមត្ថភាពហើយដឹកនាំពុទ្ធបរិស័ទធ្វើអញ្ចឹងទៅរឿងដែលប្រសងលោកកណាលោកធ្វើអីធ្វើអីរឿងសឹកអាម៉េចអាម៉ាយហ្នឹងអាហ្នឹងធម្មតាទេញាតិញោមវាអាត្មានិយាយដូចលេងអញ្ចឹងទៅដោយការមុនមកកំហុកការមុនហ្នឹងញាតិញោមសួរច្រើនរឿងធម្មកថាយើងសឹកជាប់ជាប់គ្នាណាលឺហើយញោមសឹកជាប់ជាប់គ្នាអញ្ចឹងទៅគាត់សំដែងអារម្មណ៍មួយមិនសប្បាយចិត្តផងហើយអារម្មណ៍មួយដូចភ័យផងហើយគាត់ទេសួរអាត្មាអីចឹងរាយរាប់ដូចជាគាត់ខូចចិត្តសម្បើមកហើយគាត់ស្ដាប់អាត្មានិយាយទៅគាត់ថាអាត្មាដូចអត់ភ័យអីបន្តិចណាថាអត់ភ័យមែនភ័យទៅអីព្រោះអ្នកបួសវាបើមិនសឹកក៏ងាប់ដែរមែនទេមែនទេញាតិញោមដូចអាត្មាអញ្ចឹងហើយបើញាតិញោមពុតបរិស័ទសង្ឃឹមតែប្រមាណអង្គហ្នឹងទៅថាសង្ឃឹមធម្មកថាប្រមាណអង្គសំដែងពធល្បីល្បីអើយសាសនាយើងពឹងប្រមាណអង្គហ្នឹងហើយចុះបើប្រមាណអង្គហ្នឹងសឹកអស់ទៅឬក៏មិនសឹកទេងាប់អស់ទៅគិតមិនម៉េចថាងាប់ចឹងចុះបើក្រក់តិចណោះលឺហើយញោមប្រមាណអង្គហ្នឹងសឹកអស់ទៅគិតតែមិនអត់អាហ្នឹងវាធម្មតាទេញាតិញោមហើយយើងធ្លាប់ឃើញតាពាំងឫស្សីហើយតាពាំងឫស្សីតាកាលណាទៅវាដោះវាត្រូវចាស់ហើយហើយតាកាលណាចាស់បើគេមិនកាប់ក៏វាងាប់ដែរមែនទេតែសំខាន់ហ្នឹងយើងត្រូវមានកំណត់មាន
ការការពារឬក៏បណ្ដោះបណ្ដាលតាពាំងការពារតាពាំងថ្មីហ្នឹងឲ្យវាទៅជាឫស្សីមាំតមអញ្ចឹងទៅហើយដូចអាត្មានិយាយអញ្ចឹងអង្គណាសឹកសឹកទៅអង្គណាទៅណាទៅទៅតែសំខាន់ហ្នឹងអាត្មាចង់សម្ដែងប្រាប់ញាតិញោមថាញាតិញោមអីញាតិញោមគឺសំខាន់ហ្នឹងត្រង់ដែលថាប្រសងដែលនៅហ្នឹងតែយើងបានធ្វើអីសម្រាប់ប្រសងដោយបងប្អូនណែនណែនអីចឹងប្រសងដែលបើទៅតែប្រឡងជាប់រកកន្លែងនៅមិនបានចឹងហើយយើងរវល់តែខ្វល់ជាមួយអ្នកល្បី2 3អ្នកហ្នឹងសឹកអស់ទៅខ្វល់ទៅអីសឹកសឹកទៅណោះញោមតែសំខាន់ហ្នឹងអ្នកដែលនៅបន្តវេនដូចកូនសាសអាត្មាហ្នឹងមកចំនួនប្រឡងចាញ់ជាង100ព្រះអង្គឋានៈទី9ឆ្នាំនេះ60ជាប់66ជាប់64ធ្លាក់2ហ្នឹងធ្លាក់2ឋានៈទី12ឆ្នាំនេះសារជាងជាប់ទាំងអស់អត់មានធ្លាក់អីមួយទេហើយប្រឡងចាញ់ចូលចាញ់ចូលហើយញាតិញោមមើលចំនួនអាត្មាអង្គខ្លះប្រឡងជាប់អត់មានកន្លែងនៅអត់មានកត់នៅសឹកឃើញទេហាអង្គខ្លះប្រឡងជាប់មានកន្លែងនៅដែរតែអត់អីឆាន់អត់មានបច្ច័យរៀនសឹកហើយដល់ទៅយើងរវល់តែខ្វល់តែប្រមាណអង្គល្បីល្បីហ្នឹងហើយដល់ទៅអស់តែ2អ្នកហើយដល់ទៅយើងដាក់បន្ទុកទៅលើអ្នកល្បី2 3អ្នក2 3អង្គហ្នឹងទៅហើយដល់ទៅអស់2 3អ្នកហ្នឹងខូចចិត្តនេះឯងនេះឯងហ្នឹងហើយញាតិញោមអញ្ចឹងដូចអាត្មាអញ្ចឹងរាល់ថ្ងៃហ្នឹងអាត្មាទេសនាអីអីហ្នឹងសួរតែមនុស្សប្រមាណអ្នកដែលចិត្តដិតស្គាល់អាត្មាអត់ទេដើរទេពីតែ2អង្គមួយលោកអ្នកថតហ្នឹងអត់មានបានដើរជាមួយញាតិញោមឬក៏អ្នកណាអត់មានទេទេសនារាប់ឆ្នាំទៅហើយតែញាតិញោមស្គាល់តិចហ่าដោយសារអីដោយសារអាត្មាមិនចង់ឲ្យញោមខូចចិត្តតែកាលណាតែស្រឡាញ់កាលណាតែបច្ចុកបដាក់នឹងຕົកចិត្តណាអញឃើញលោកនឹងល្អណាល្អណាស់សឹកបាត់ខូចចិត្តហើយតែកាលណាតែធ្វើធម្មតាធម្មតាសឹកណាសឹកទៅធ្វើមិនដឹងតែរឿងតែមកវិញយើងមិនសប្បាយចិត្តរឿងដែលខូចចិត្តមកទៅវិញយើងຕົកចិត្តឮហើយញោមតែຕົកចិត្តអ្នកណាអ្នកនឹងធ្វើមិនល្អម៉េចម៉េចម៉េចយាយខូចចិត្តហើយរឿងតែខូចចិត្តមកទៅពីខោបំណងនឹងឯងហើយញាតិញោមមើលយើងទៅទៅຕົកចិត្តអីរឿងបុថុជនក្បាលខ្មៅដូចថ្មៃនេះញាតិញោមអើយកុំຕົកចិត្តអីតែបួសនឹងបើថានៅទេសនាឲ្យស្ដាប់នឹងស្ដាប់ទៅហើយបើថាសឹកនឹងកុំជេរมันបានតនីជាមួយញោមឯងថាមិនសឹកទេឮអីហ្នឹងព្រោះធម្មតាញាតិញោមពេលនឹងមិនចង់តែពេលថ្ងៃណាមួយចង់យើងថាមិនទៅមិនអញ្ចឹងហីអាហ្នឹងរឿងហ្នឹងវាធម្មតាទេរឿងចង់ហើយរឿងមិនចង់នេះចិត្តរបស់សត្វលោកកិលេសរបស់សត្វលោកនេះវាប្រែប្រួលកង្កកង្ងៃសងប់ហ្នឹងញាតិញោមម្ដងកកោម្ដងឆាម្ដងស្ងោញាតិញោមនៅមិនត្រូវចិត្តចំរំលោកអ្នកបួសណោះហ្នឹងហើយយើងទៅຕົកចិត្តអីអញ្ចឹងបានស្មានថាកុំຕົកកុំຕົកចិត្តលោកក៏ຕົកចិត្តខូចចិត្តហើយអាត្មាចង់សម្ដែងកន្លែងនេះចង់សម្ដែងពីផលប្រយោជន៍ដែលយើងត្រូវគិតណាថាបើប្រសងលោកកសាងកុដសម្រាប់ប្រសងសិក្សារៀនសូត្រយើងជួយទៅនឹងឯងជួយទៅយើងអាចចូល500ដុល្លារក៏ធ្វើតសរសាលាឆាន់ធ្វើសសរពហិយបានចុះអាម៉េចបានយើងចូល100ដុល្លារកសាងកុដមិនបានមែនទេទៅសាលាឆាន់បានតលោកឆាន់មកពេលអីប៉ុណ្ណឹងថាវាមានប្រយោជន៍ធំហើយដោយពហិយអីចឹងមានលោកណាតដេកក្នុងពហិយឬឯងញោមហើយយើងហ៊ានចូល500ធូលហើយ
នឹងចូល1000ចូល2000អាហ្នឹងវាជាសទ្ធាបន់រងឧបោសថហ្នឹងដើម្បីឲ្យព្រះសង្ឃជំរះអឺតោសបីអីចឹងសំដែងតោសសំដែងអីចឹងទៅធ្វើកម្មផ្សេងផ្សេងជាសង្ឃកម្មផ្សេងផ្សេងបានបន់ហើយតែសំខាន់ណោះដូចកត់ដែលនៅរាល់ថ្ងៃនេះមិនបានបន់ទេហ៎មែនទេញាតិញោមជួយគ្នាទៅតែម្នាក់100ដុល្លារម្នាក់100ដុល្លារមករោងហ្នឹងអានថាក់លើកអេនិយាយនេះមិនកោតមិនខ្នោសកោសដូងទេណាញោមនិយាយឲ្យវាដឹងគ្នាហ្នឹងម្នាក់តិចអ្នកតិចទៅចូលទៅអាហ្នឹងនៅយើងមិនទៅយកទៅណាញាតិញោមហើយជាប្រយោជន៍ដល់ក្មេងៗជាប្រយោជន៍ដល់ប្រសង់អ្នកបួសក្នុងសាសនានេះហើយលោកហ្នឹងក៏មិនមែនកូនយកកូនបិសាចណាដែរកូនមនុស្សយើងតើស្រុកយើងតើយើងជួយគ្នាទៅហើយញាតិញោមជួយអញ្ចឹងមកអញ្ចឹងសួរថាមកហ្នឹងដោយអំណាចអីមិនមកដោយអំណាចការជ្រះថ្លាក្នុងគុណដោយថ្មសម្ដែងរឿងសិលរឿងវត្តប្រតិបត្តិរបស់ប្រសង់អីអញ្ចឹងហើយរឿងហ្នឹងមួយហើយរឿងមួយទៀតដោយសេចក្តីអនុគ្រោះបុគ្គលដែលធ្វើទានបានហ្នឹងដោយហេតុ2ទី1ដោយសេចក្តីនឹកឃើញគុណទី2ដោយសេចក្តីអនុគ្រោះនឹកញាតិញោមអនុគ្រោះណាដោយថ្មហ្នឹងមិនកូនសទ្ធិណាហ្នឹងកាលតែមិនទាន់បួសហ្នឹងញាតិញោមមិនទាន់បួសហ្នឹងស៊ីតែខ្ចងអត់ទាំងស្គាល់ទឹកកឡុកអាម៉ាច់ផងហ្នឹងមែនតាញាតិញោមមែនតែនិយាយស្មាននិយាយរឿងថ្មស្គាល់ទឹកកឡុកឲ្យស្ដាប់មកនៅវត្តដបងឆ្នាំ99ឆ្នាំ99ហ្នឹងកាលនោះវាអាទឹកកឡុកហ្នឹងគេកឡុកនឹងម៉ាស៊ីនហ្នឹងហើយលោកបានអំបុកមកម៉ោង8ព្រឹកហ្នឹងលោកឲ្យទៅទិញទឹកកឡុកនៅផ្សារហើយអាត្មាវាអត់ស្គាល់ទឹកកឡុកវាស្គាល់តែទឹកកឡុកជើងគោវាចេះនោះមែនញាតិញោមមែនស្គាល់តែទឹកកឡុកជើងគោហើយលោកប្រាប់ទៅឲ្យទិញទឹកកឡុកអាត្មាសម័យនោះជើងគោណាដើមហ្នឹងតាមស្រែតាមអីហ្នឹងហើយតឡាពេលហើយតឡាពេលលោកឲ្យទៅទិញទឹកកឡុកងេងាក់ត្មងវាធ្លាប់តែឯងតែបានទឹកកឡុកដែលអស់លុយមួយរៀលណាអោនផឹកអោនផឹកហ្នឹងហ្នឹងហើយតឡាពេលមកលោកឲ្យទិញអញ្ចឹងឆ្ងល់លោកគ្រូទឹកកឡុកហ្នឹងអាម៉េចទៅសួរត្រង់ត្រង់អញ្ចឹងលោកថាអីអត់ស្គាល់ទឹកកឡុកឯងកូនសិស្សអត់មែនឥឡូវលោកប្រាប់ដំណើរដំណងតាអូនឯងទៅផ្សារហើយដើរសម្លឹងមើលកន្លែងណាមានអាកំប៉ុងមួយវែងប៉ុណ្ណឹងវែងហើយគេចាត់ផ្លែឈើមានប៉មមានសេរីអត់ស្គាល់ប៉មទៀតវាបាក់រឿងប៉មអត់ស្គាល់ទៀតហើយបើស្មាច់ចំណាំតែផ្លែឈើហើយលោកថាអូនឯងមើលទៅឃើញផ្លែឈើគេចាត់ដាក់គ្រប់មុខហើយពេលកឡុកឈុលបែកអស់វល់វល់អាហ្នឹងឯងអាត្មាហ្នឹងជិះកង់ទៅជិះកង់ទៅដាក់កង់ក្នុងក្បែរតូបគេលក់ត្រីហ្នឹងដើរសម្លឹងមើលឯណាអាហ្នឹងដើរទៅឃើញមែនញោមគេកឡុកត្រុលត្រុលអាហ្នឹងទៅកឡុកដើរសម្ដៅហើយអត់ទុកចិត្តទៅដើរសួរអីអាហ្នឹងទៅកឡុកឯគេសើចញោមបើអត់ស្គាល់មែនហើយគេសើចហ្នឹងវាយើងសួរត្រង់ត្រង់អញ្ចឹងទៅគេអាណិតហ្នឹងគេឲ្យទៅទិញម្ដងគេឲ្យកន្លះថងទិញម្ដងក៏ឲ្យកន្លះថងឲ្យស្គាល់រសជាតិទៅកឡុកទៅកុំឲ្យស្គាល់ទៅកឡុកជើងគោនឹងតាំងដល់តាំងប៉ុណ្ណឹងបានស្គាល់ទឹកកឡុកតរៀងទៅអើយដល់សប្តាហ៍ថ្ងៃហ្នឹងមែនតាញាតិញោមអត់ស្គាល់អត់ស្គាល់ច្រើនណា